ទីតេសជោខេត្តស្ទឹងត្រែងអង្ការបាទ NTIP EP បាទបង្កើតការអភិវឌ្ឍតំបន់អេកូឡូស៊ីទេេសជោអេកូទេេសជោបាទភ្នំជម្រកសត្វឆ្វាំងបាទសត្វឆ្វាំងបាទខ្ញុំអត់អស្ចារដែរសត្វឆ្វាំងបាទទីតាំងតំបន់ភ្នំជម្រកសត្វឆ្វាំងនៅក្នុងឃុំសំអាងស្រុកថាឡាបរិវត្តខេត្តស្ទឹងត្រែងត្រូវបានមិនទីទេេសជោខេត្តសហការជាមួយអង្ការ បាទកម្មវិធីផ្លាស់ប្តូរបັດវិសោធន៍បាទអនុផលប្រិឈើហៅកាត់ថាបាទ NTP EP ធ្វើជាដៃគូរួមគ្នារៀបចំអភិវឌ្ឍឲ្យខ្លាយទៅជាតំបន់អេកូទេសចរធម្មជាតិមានស្តង់ដាដើម្បីបំរើវិស័យទេសចរនៅក្នុងខេត្តក្នុងកិច្ចចុះពិនិត្យសក្ដានុពលទេសចរនៅតំបន់ភ្នំជម្រកសត្វឆ្វាំង នៅថ្ងៃទី20ដល់ថ្ងៃទី26ខែមេសាឆ្នាំ2022លោកអ៊ុនប៉ោលោកអ៊ុនប៉ោសឿនប្រធានមន្ត្រីទេសចរខេត្តបានបញ្ជាក់ថាអាញាធរពះពួននិងមន្ត្រីសហគមន៍មន្ត្រីសហគមន៍នៅមូលដ្ឋាននេះត្រូវជួយបន្តអភិរក្សសក្តានុពលដែលយើងមានស្រាប់ឲ្យនៅក្នុងវងដូចជាដើមឈើធំធំទីតាំងល្អអាងថ្មពីធម្មជាតិ សម្រាប់រៀបចំឲ្យកាន់តែមានភាពបាយតងស្អាតសម្រាប់ការទះទៀងភ្នียวទេសចរមកកំសាន д លោកបញ្ជាក់ថាចាប់ពីថ្ងៃទីចាប់ពីឆ្នាំ2018មកមន្ទីរទេសចរបានសហការជាមួយអង្គការដៃគូនានារៀបចំភ្នុំជ្រ ෝග សត្វនេះបានធ្វើជាសហគមន៍រមណីយដ្ឋានអេកូទេសចររួចហើយដែលមានសមាជិកចូលរួមប្រមាណជាង20គ្រួសារ លោកបន្តថាយើងនៅត្រូវការណេជួយបន្តទៀតព្រោះសកដានុពលដែលមានស្រាប់អាចរៀបចំអភិវឌ្ឍបន្ថែមឲ្យដើរទន្ទឹមគ្នាជាមួយទៅនឹងការអភិរិយដើម្បីបង្កលក្ខភាពឲ្យប្រជាសហគមនាំគ្នាការពារធម្មជាតិផង់និងរកបានប្រាក់ចំណូលសម្រាប់ដោះស្រាយជីវភាពផង់លោកសឹមប៊ុនធឿនប្រធានមិន ប្រធានគណៈកម្មាធិការប្រចាំប្រទេសកម្ពុជានៃអង្គការកម្ពុជាផ្លាស់ប្តូរប័ណ្ណពិសោធន៍អនុផលប្រេកឈើហៅកាត់ថា NTPEP បានចាត់ទុកថាសក្តានុពលតំបន់ភ្នំនេះអាចរៀបចំធ្វើឲ្យភ្នียวតេស្តចរបានពិព្រោះអ្វីៗនៅមានស្ថានភាពដើមដែលមានធនធានបំរើវិស័យតេស្តចរបានល្អប្រសើរ ហ <mí> ើយអង្គការដីគូគ្រប់គ្រងផ្នែកថាវិការទៅតាមជំហានជំហានដោយទីភ្នាក់ងារអភិវឌ្ឍនិងសហប្រតិបត្តិការបាទស្វីនិងសុយអែតដើម្បីបើកកិច្ចសហការគ្នាដើម្បីធ្វើឡើងក្នុងរយៈពេល2ឆ្នាំបន្តទៀតលោកបានបន្តថាកិច្ចការងារនេះសូមឯកភាពជាមួយនឹងមុនទីតេសជ្ជៈនិងអញ្ញាធោនៅតាមមូលដ្ឋាន សហការគ្នារៀបចំតំបន់រូម៉ានីស្ថានធម្មជាតិនៅភ្នំជម្រកសัตว์នេះឲ្យបានឆាប់ទៅតាមស្តង់ដានៃគម្រោងផ្លង់មេរបស់មុនទីតេជោដែលមានស្រាប់រៀបចំជាល្អាងបាទប្រជិយល្អាងអូនបងចាំមានល្អាងអូនបងទៀតបាទល្អាងភ្ជពនិស័យល្អាងលោកសង្ងបាទល្អាងសัตว์អនសងបាទល្អាងអីស័យសំណាក់ធ នឹងទីតាំងបួងសួងលោកតាភឹមជាដើមលោកញៀនផុនប្រធានសហគមន៍ភ្នំជ្រោកបាទស័តឆ្វាំងឃុំសំអាងស្រុកថាឡាបរិវត្តបានបញ្ជាក់ថាប្រជាសហគមន៍ចង់បានការអភិវឌ្ឍនំបន់នេះយូរណាស់មកហើយតែពុំមានលទ្ធភាពនៅពេលនេះបានបន្តីតេសជោនិងអង្គការដៃគូផ្នែកនឹងការបាទផ្នែកជាលក្ខរៀបចំ ប្រជាសហគមរីជរាយនឹងចូលរួមដើម្បីសហការរៀបចំអភិវឌ្ឍតំបន់អេកូតេសោចឲ្យមានភាពរីចចម្រើនទៅមុខបានឆាប់រហ័សគូបញ្ជាក់ផងដែរថានៅក្នុងឃុំសំអាងក្រៅពីឃុំសំអាងកៅពីភ្នំជ្រោកសัตว์មានភ្នំកងោកបាទភ្នំឆ្ងោកនិងភ្នំកងោកមាសស្ថិតនៅចិត្តគ្នានេះដែរឲ្យប្រជាពលរដ្ឋនៅឃុំ ត្រូវការដៃគូវិនិយោគធ្វើជារមណីយដ្ឋានអេកូទេសចរព្រុសសកណ្ដនុពលធម្មជាតិនៅភ្នំនេះមានអំណោយផលនឹងវិស័យទេសចរស្រាប់ហើយខ្វះតែផ្លូវចូលរួមចូលផ្លូវឡើងទៅទស្សនាតែប៉ុណ្ណោះបាទនេះគឺជាអតំបន់ទេសចរនៅខេត្តស្ទឹងត្រែងបាទបើសិននៅក្នុងអតបတ်នេះបើ

បាទហាកាជាមួយអង្ការមួយដែលហៅកាត់ថា NTP ហ្នឹងបាទ IP ហ្នឹងបាទដើម្បីធ្វើការរៀបចំនៅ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 ភ្នំបាទចម្រោកសត្វស្វាងហ្នឹងបាទនៅឃុំសំអាងបាទបងប្អូនឃើញទេតទភិបនេះឲ្យបាទអញ្ចឹងយើងដឹងឲ្យថាតំបន់ខ្លះគឺជាតំបន់សបតិនិមិត្តបាទដែលរៀបចំដោយក្រុមហ៊ុនឯកជនរៀបចំដោយក្រុមហ៊ុនឯកជន ក៏ដូចជាសហការជាមួយក្រសួងសម័យក៏ដូចជារៀបរតតាមិបាលលេខរៀបចំប៉ុន្តែតំបន់ខ្លះគឺមានអំណោយផលហើយគ្រាន់តែមិនតាន់មានផលិតភាពនៅក្នុងការរៀបចំអភិវឌ្ឍឲ្យคลายទៅជាតំបន់ទេសចរពេញលេងបាទប៉ុន្តែនៅតែមានប្រជាពលរដ្ឋ local បានបងប្អូនបាទលោកអាចទៅទស្សនាបានគាត់ថាយើងដឹងឲ្យថាពេកមិនតាន់ឆ្នៃវាអត់ស្អាតទេ បាទពេជ្រអតនឆ្នៃដឹងថារបស់ហ្នឹងមានដំណ ্লাই ហើយបាទប៉ុន្តែយើងនៅតែរកបាទរកឆ្នៃបាទរកឆ្នៃដើម្បីពេជ្រនោះមានដំណ ্লাই បាទអញ្ចឹងវាមិនខុសពីវិស័យទេចរទេបាទវិតែវិស័យទេចរបាទយើងឃើញមានធម្មជាតិក៏ដូចជាការលើកឡើងនៅក្នុងអតបတ်នេះខ្ញុំសម្マイមើលបាទបើសិនជាមានអឺហេរញ្ញវត្ថុក្នុងការចូលរួមដូចជា អង្គការដៃគូសហគមន៍ក៏ដូចជាក្រមហ៊ុនឯកជនខ្ញុំអធិានថាយ៉ាងណាទេគ្រាន់ថាខ្ញុំបដោតទៅលើហេរញ្ញវត្ថុបាទហេរញ្ញវត្ថុក្នុងការរៀបចំនៅក្នុងនោះបាទមិនថាអង្គការក៏ដូចជាវិស័យឯកជនទេបាទមន្តីមន្តីខេត្តបាទនីមួយៗនៅក្នុងក្រុមបណ្ដាខេត្តលោកតែងដែរក្នុងការរៀបចំបាទដែលមានក្រសួងទេសចរជាអាណាព្យាបាលនៅក្នុងវិស័យហ្នឹងបាទអញ្ចឹង នៅក្នុងហ្នឹងគឺមានហើយបាទគ្រប់បណ្ដាខេត្តផ្សេងផ្សេងគ្រាន់ថាខេត្តដូចជាខេត្តកំពង់សោមបាទខេត្តពិសែនុកគឺមានវិស័យទេេសចរបែបបាទប្រព័ន្ធអេកូឡូស៊ីបាទផែបែបទឹកសមមត់អីហ្នឹងបាទទឹកបាទធារាសហើយនៅក្នុងស៊ីមរៀបអីចឹងទៅថាទេេសចរបែបប្រវត្តិសាស្ត្របែបធម្មជាតិផែប្រវត្តិសាស្ត្រក៏មានធម្មជាតិក៏មានបាទមានគ្រប់ស្ថានភាពបាទហើយ អើខ្ញុំបកក្រោយវិញដូចកំពង់សោមអញ្ចឹងបាទមានเทศចរផងបាទមានតំបន់ពាណិជ្ជកម្មផងអញ្ចឹងនៅខាង